ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដល់ព័ត៌មាននេះមានចំណងជើងថាប្លែកដល់ហើយច័ន្ទសុបញ្ញាឡើងច្រៀងនៅលើឆាកក្នុងថ្ងៃឆ្លងឆ្នាំពីរោះខ្លាំងណាស់ហើយអ្វីដែរគួរឲ្យចាប់អារម្មណ៍នោះគឺម៉ូតសក់ថ្មីប្លែកខ្លាំងណាស់ចាសដូចដែលប្រិមិត្តមហាជនជាច្រើនបានស្គាល់ច្បាស់រួចមកហើយកុមារាច័ន្ទសុបញ្ញាគឺជាអតីតបេក្ខជនដ៏ឆ្នើមមួយរូបក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក X Factor Cambodia រដូវកាលទី1ដែលទទួលបាននូវការចាប់អារម្មណ៍ក៏ដូចជាមានភាពលេចធ្លោជាខ្លាំងជាមួយទឹកដមសម្លេងដ៏ពិរោះរណ្ដំបែបមនុស្សធំចាសទន្ទឹមនឹងការចាប់ផ្ដើមខិតខំប្រឹងប្រែងពីវគ្គដំបូងរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះកុមារាច័ន្ទសុបញ្ញាដែលមកពីខេត្តកំពង់ចាមនឹងជាបេក្ខជនដែលក្មេងជាងគេនៅក្នុងកម្មវិធីទាំងមូលបានក្លាយជាម្ចាស់ពានរង្វាន់កម្មវិធីដែលល្បីកក្រើកទូទាំងពិភពលោក X Factor Cambodia រដូវកាលទី1ដែលទទួលបានប្រាក់រង្វាន់100លានរៀលចានឹងក្លាយជាអ្នកចម្រៀងកុងត្រាក្នុងផលិតកម្មរស្មីហុងមីទៀតផងចាយ៉ាងណាមិញក្រោយពីបាត់មុខមួយរយៈពេលនឹងមានការទន្ទឹងរង់ចាំយ៉ាងអន្តរសាពីមហាជនជាច្រើនរូបស្រាប់តែនៅថ្ងៃឆ្លងឆ្នាំនេះម្ចាស់ជ័យលាភីរូបនេះបានមានវត្តមាននៅលើឆាកប្រគំតន្ត្រីដ៏ធំសម្បើមមួយរបស់ភេសជ្ជៈខារ៉ាបាវនឹងបានលើកយកបទចម្រៀងរបស់ចាបទចម្រៀងរបស់ខ្លួនផ្ទាល់ជាបទថ្មីទៅតែនឹងចេញស្រឡាញ់អ្នកណាក៏គេមានសង្សារទទួលបានការគាំទ្រពីមហាជនជាច្រើនចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសសូមអរគុណរាល់ការតាមដានសន្តាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា